កងន ਵੀ យចលទី39នៃកងទ័ពប្រជាជនចិនដែលហៅកថា PLA បានចេញដំណើរពីទីក្រុងឈិនតាវក្នុងខេត្តសានតុងភីកកាន់ការតប្រទេសចិនកាលពីថ្ងៃអាទិត្យដើម្បីធ្វើបេសកកម្មអន្តដំណើរនៅជុំសម្បត្តិអេដិននិងដែនទឹកក្បែរប្រទេសសូម៉ាលី กองนิเวียนនេះមានนิเวียពិឃាតมิสซิลยูรมฐินิเวียจំបាំងបំពាក់ដោយมิสซิลយានថៃនិងนิเวียផ្គត់កងថៃហ៊ូដែលមានទីហ៊ានប្រតិបត្តិការពិសេសរាប់សិបអ្នកនិងឧ tham ភិគច្ច២គ្រឿងនៅលើនោះនៅក្នុងការរៀបចំពិស្សកកម្មនេះกองนิเวียបានធ្វើការបដិលម្ដាលអំពីការប្រើប្រាស់អាវុធប្រឆាំងភេរវកម្មនិងការប្រឆាំងការលួចចម្លងក៏ដូចជាការបំពេញពិស្សកកម្មបន្តែមនៅសមុទ្រសហការឧបធម្មដោយធនีกីអភិវឌ្ឍជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម លោកលាវពោមានបញ្ជាការកងនាវីចរការពារទី39នៃកងតបជើងទឹកចិនបាននិយាយថាយើងបានអនុវត្តតាមគោលការណ៍នឹងធ្វើកាប់បដិបដាលដើម្បីពង្រឹងសមត្ថភាពក្នុងអន្លងពេលធ្វើដំណើរការទាំងមូលក្នុងការបំពេញបេសកកម្មអមដំណើរប្រកបដោយប្រសិទ្ធភាពទីនីសវត្ថិភាពផ្លូវទឹកអន្តរជាតិនិងបន្តពង្រឹងសមត្ថភាពកងតបដើម្បីបំពេញភារកិច្ចយោធាចម្រុះសូមបញ្ជាក់ថាកងតបជើងទឹក PLA បានចាប់ផ្ដើមបំពេញបេសកកម្មអមដំណើរនៅជុំសមុទ្រ Eden និងដែនទឹកក្បែរប្រទេសសាឡីចាប់តាំង ពីខែធ្នូឆ្នាំ2008